សូមគោរពជម្រាបសួរបងប្អូនបងប្អូនបាទថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតហើយបាទមករកនេះសូមមកឆ្លើយនៅសំណួរនៅខាងលើនេះបាទសំណួរនេះបងហ្វាខ្ញុំទិញបងឯងនេះនៅខាងខេត្តស្ទឹងត្រែងអធំអធំតាម1000វ៉ាត់មិនបងសូឡាខាងបងហ្នឹងអធំប្រមាណ100វ៉ាត់ប្រមាណ1000វ៉ាត់ឬក៏អធំត្រឹម1000វ៉ាត់ហ្នឹងហើយបាទអញ្ចឹងមុនចូលដល់សំណួររបស់យើងខ្ញុំសូមបងប្អូនបងប្អូនមេត្តាជួយចុច Subscribe ចុចដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីទៀតពាក់ព័ន្ធនឹងសូឡាឬក៏ការជួសជុលផ្សេងផ្សេងជាផ្សេងគឺដើម្បីជាកម្លាំងចិត្តសម្រាប់ខ្ញុំក្នុងការបន្តធ្វើវីដេអូជាបន្តទៀតហើយខ្ញុំក៏មាន Page ដែរ Page ចំនួន3គឺ Page Sky Heart Page Stray Night Solar Shop ហើយនិង Page ឈុនលៀងពិភពសូឡាហើយ TikTok របស់ខ្ញុំក៏មានឈ្មោះ Sky Heart មួយដែរអញ្ចឹងសូមចិត្តពុកម៉ែបងប្អូនមេត្តាជួយចុច Like ជួយចុច Subscribe ជួយចុច Follow លើ Page និង TikTok ខ្ញុំម្នាក់មួយផងបាទឥឡូវយើងវិលមកជួបសំណួរយើងវិញវិលមករកសំណួរយើងវិញបាទអញ្ចឹងខ្ញុំបែងចែកអំពូលសូឡាជា2ខុសគ្នាទី1ខ្ញុំនិយាយអំពីវ៉ាក់សីនទី2ខ្ញុំនិយាយអំពីវត្តពិតអញ្ចឹងនៅលើទីផ្សារយើងរាល់ថ្ងៃនេះខ្ញុំសង្កេតឃើញថាមានអាវត្តខ្លៃខ្លៃមួយទៀតអញ្ចឹងវាឡើងដល់3ហើយប៉ុន្តែខ្ញុំចង់និយាយពីវត្តស៊ីនហើយនិងវត្តពិតជាទូទៅខ្ញុំជួបប្រទេសឬក៏ខ្ញុំដឹងត្រឹមតែ2ទេគឺវត្តស៊ីននិងវត្តពិតហើយអ្វីដែលខ្ញុំបានជួបវត្តស៊ីនគឺអស់ធំត្រឹម1000វ៉ាត់ទេបើលើពីហ្នឹងគឺសិតតែជាវត្តនៅលើមាត់អ្នកលក់ទេគេចង់ថាប្រមាណវ៉ាត់ក៏បានដែរអញ្ចឹងវត្តស៊ីន1000វ៉ាត់ហ្នឹងគឺថ្មរហូតដល់ទៅជាង10គ្រាប់គឺ560អំពែហើយផ្ទាំងសូឡាសាកថ្មហ្នឹងក៏ធំដែររហូតដល់មានបណ្ដោយចង់1ម៉ែត្រហើយទៅតឹងកន្លះម៉ែត្រជាងអនុទើបជា1000វ៉ាត់ស៊ីនអញ្ចឹងពុកម៉ែបងប្អូនបើសិនជាគេថា1000វ៉ាត់តែថ្មតែ5កូនថ្មតែ2កូន3កូនឬក៏មានអ្នកខ្លះមានពូខ្លះថ្មតែ1កូននេះថ្មតែ1គ្រាប់នេះប្រភេទស្ដើងស្ដើងទៀតប្រតែគេដាក់ដល់1000វ៉ាត់ហើយសួរផ្ទាំងប៉ុន្មានផ្ទាំងពីទឹក3គុណនឹង3ទឹកកន្លះបាទ1000វ៉ាត់ដែរអញ្ចឹងពុកម៉ែបងប្អូនវ៉ាត់ស៊ីននៅលើទីផ្សារ1000វ៉ាត់ហ្នឹងក៏មិនសូវមានអ្នកយកមកលក់ដែរហើយក៏មិនសូវមានអ្នកសួររកដែរដោយសារអីតម្លៃក្បែរ100ដុល្លារហើយដោយសារអីថ្មធំថ្មរហូតដល់ទៅជាង10គ្រាប់មាន11គ្រាប់12គ្រាប់ទៅតាមប្រភេទនីមួយៗហើយកម្លាំងអំពូលក៏ធំដែរគឺគ្រាន់តែសាច់តួអំពូលហ្នឹងវាជាប់4ទឹក5ទឹកហើយអានោះបាន1000វ៉ាត់ស៊ីនរបស់គេមែនតែបើថា1000វ៉ាត់ទាំង2ទឹក3ទឹកហើយដាក់លេខ1000វ៉ាត់ដែរអានោះមិនមែន1000វ៉ាត់ទេមួយទៀតខ្ញុំវិលត្រឡប់មកនិយាយអំពីវត្តពិតវិញបាទអញ្ចឹងតាមការសាវជ្រាវតាមការស្វែងរកឯកសារនៅក្នុងអ៊ីនធឺណិតក៏ដូចជាថាតាមរយៈរោងចក្រដែលគេផលិតមកគេបានប្រាប់មកខ្ញុំថាសម្រាប់វត្តស៊ីន1000វ៉ាត់តែវត្តពិតប្រកបបានតែ100វ៉ាត់ទេកម្លាំងវត្តពិតប្រកបបានតែ100វ៉ាត់ទេហេតុអីគឺពុកម៉ែបងប្អូនប្រៀបធៀបមើលអំពូលដែលប្រើប្រាស់ភ្លើងរត់100វ៉ាត់គឺភ្លឺខ្លាំងមែនទែនភ្លឺស្ទើរតែយើងអាចសម្លឹងទៅលើក្របអំពូលនឹងបានទេវាចាំងភ្នែកពេកចុះហេតុអីអំពូលសូឡាយើង1000វ៉ាត់ហេតុអីភ្លឺពេកខ្លះភ្លឺចាញ់អំពូលយើង100វ៉ាត់បាទនឹងហើយដោយសារតែកម្លាំងវ៉ាត់ពិតរបស់វាគឺតែ100វ៉ាត់ទេហើយដើម្បីឲ្យអំពូល100វ៉ាត់ភ្លឺបានមកយប់ទល់ភ្លឺវាត្រូវការថ្មយ៉ាងតិច10គ្រាប់ទៅ12គ្រាប់ទើបបានភ្លឺមកយប់ទល់ភ្លឺបាន12ម៉ោងហើយមកយប់ទល់ភ្លឺហ្នឹងទៀតសោតអំពូលសូឡាជាធម្មជាតិរបស់វាពីរោងចក្រមកគឺអត់ភ្លឺកម្លាំងស្មើគ្នារហូតដល់មកយប់ទល់ភ្លឺទេអញ្ចឹងរយៈពេលកន្លះម៉ោងឬក៏មួយម៉ោងម្ដងឈីបឬក៏បតដែលនៅក្នុងអំពូលហ្នឹងដែលវាធ្វើការហ្នឹងគឺវានៅបន្ថយពន្លឺបន្តិចបន្ថយពន្លឺបន្តិចម្ដងរហូតទៅពន្លឺបន្តិចម្ដងរ
រហូតធ្លាក់ដល់សល់40ឬ 50% ទៅតាមអ្វីដែលគេកំណត់មកធ្វើបែបនេះដើម្បីឲ្យអំពូលនោះអាចភ្លឺបានមួយយប់ទល់ភ្លឺនិងសន្សំសំចៃធម្មពលដែលទាញពីថ្មយកមកប្រើអញ្ចឹងពុកម៉ែបងប្អូនកុំឆ្ងល់ថាអំពូលខ្លះមិនក៏ចង់មកអ៊ីវបាទអ៊ីវទោះបីថ្មនៅសល់ពេញក៏ដោយក៏អំពូលនោះអាចភ្លឺពេញ 100% វិញដែរគឺនៅសល់តែ50ឬក៏ 40% ទៅប៉ុណ្ណោះទេធ្វើបែបនេះទី1គឺកាត់បន្ថយកម្ដៅនៅលើថ្មទី2កាត់បន្ថយកម្ដៅនៅក្នុងអំពូលពិសាចែកតិចហៅឌីយ៉ូតតែយើងហៅតាម LED តាមពិតទៅនឹងជាប្រភេទយ៉ូតអញ្ចឹងបើសិនឪពុកម៉ែបងប្អូនឃើញគេដាក់លក់អំពូល1500វ៉ាត2000វ៉ាត3000វ៉ាត់មានឥឡូវឡើងដល់5000វ៉ាត់មានដល់10000វ៉ាត់ទៀតអញ្ចឹងពុកម៉ែបងប្អូនបាច់ឆ្ងល់ទេគេលក់តែ10 20 30 40ដុល្លារហ្នឹងគឺពូប្រភេទ fake ហើយភាសាខ្មែរយើងថាកុហកនិយាយឲ្យក្រក់ស្ដាប់គឺបោកប្រាស់អញ្ចឹងអ្វីដែលខ្ញុំដឹងខ្ញុំចែកចម្លែកប៉ុណ្ណឹងអញ្ចឹងសង្ឃឹមថាបងប្អូនអត់យល់ច្រឡំទៀតទេអញ្ចឹងបងប្អូនបាច់ឆ្ងល់ថាអំពូលគេដល់3000វ៉ាត់5000វ៉ាត់គេលក់តែប៉ុណ្ណេះគេលក់តែប៉ុណ្ណោះថោកមិនក៏បងប្អូនលក់ថ្លៃម្ល៉េះអញ្ចឹងបងប្អូនទិញអំពូលមិនបាច់ចាំសួររវត្តផ្ដោតលើវត្តទេពុកម៉ែប្អូនផ្ដោតសំខាន់ទៅលើតែផ្ទាំងសាកទាំងសាកធំគឺថ្មធំហើយហើយតែថ្មធំគឺភ្លឺខ្លាំងហើយបាទហើយសម្រាប់អំពូលក្របអំពូលតូចឬក៏ក្របអំពូលធំក៏វាមិនមែនជាកត្តាសម្រាប់ដែលធ្វើឲ្យអំពូលភ្លឺខ្លាំងមិនខ្លាំងទេភ្លឺខ្លាំងមិនខ្លាំងអាស្រ័យទៅលើឈីបវាដែរឈីបឬក៏បតហ្នឹងបើសិនជាបតហ្នឹងបញ្ចេញធម្មពលទៅឲ្យអំពូលហ្នឹងបានច្រើនបានខ្លាំងគឺប្រកបជាភ្លឺបានខ្លាំងហើយអញ្ចឹងបើវាបញ្ចេញឲ្យបានខ្លាំងវាត្រូវការធម្មពលពីថ្មទៅខ្លាំងដែរអញ្ចឹងតថ្មធំដែរហើយថ្មធំដែរវាទៅទៀមទាទៅផ្ទាំងសាកធំដែរទៅបានសាកទៅវិញបានពេញក្រុមពូវាមានច្រើនប្រភេទវាមានលេខកូដរបស់វាប្រភេទឧទាហរណ៍ថាប្រភេទលេខ1ប្រភេទលេខ2ប្រភេទលេខ3ខ្ញុំមិននិយាយគុណភាពលេខ1លេខ2ណាខ្ញុំគ្រាន់តែនិយាយប្រភេទថ្មប្រភេទពូលប្រភេទពូលទី1ប្រភេទពូលទី2និងប្រភេទពូលទី3ឧទាហរណ៍អញ្ចឹងចុះអញ្ចឹងប្រភេទពូលទី1ក្របធំតែពេលណាក្របធំចំនួនក្របអំពូលនៅក្នុងសូឡាហ្នឹងក៏វាតូចក៏វាតិចទៅតាមនឹងដែរឧទាហរណ៍ថាក្របអំពូលលេខ1ធំមានចំនួនតែ50ក្របទេប៉ុន្តែដល់ក្របអំពូលប្រភេទលេខ2វារៀងតូចអញ្ចឹងវាឡើងដល់75ក្របក្របអំពូលទី3ក្របអំពូលប្រភេទទី3វាតូចជាងនោះទៀតអញ្ចឹងក្របអំពូលឡើងដល់100ក្របអញ្ចឹងឃើញហ្នឹងក្របអំពូលគេដាក់តែក្របអំពូលច្រើនណាអាហ្នឹងក៏មិនត្រូវ 100% ដែរពុកម៉ែបងប្អូនអ្វីដែលសំខាន់មើលជាក់ស្ដែងអំពូលតិចក៏ដោយក្របអំពូលច្រើនក៏ដោយសំខាន់មើលក្របអំពូលបើកទៅភ្លឺអស់អត់ភ្លឺលះអត់អាហ្នឹងហើយទៅអំពូលសូឡាដែលមានគុណភាពល្អហើយថ្មសំបញ្ជាក់ម្ដងហើយម្ដងទៀតគឺប្រភេទថ្មលីចូមជាប្រភេទថ្មមូលដែលជាទូទៅក្នុងមួយក្របមាន5000មីលីអំពែស្មើនឹង5អំពែនិយាយភាសាឲ្យងាយយល់5អំពែស្មើនឹងអាគុយម៉ូតូយើងមួយឯង5អំពែក្រាន់តែថាអាគុយម៉ូតូគឺមានកម្លាំងមានតង់ចុង12វ៉ល់ថ្មយើងមានតង់ចុងតែ3.2វ៉ល់ទេសម្រាប់ថ្មដែលមានគុណភាពមិនសូវល្អហើយគេលក់ក្នុងតម្លៃទាបគឺប្រភេទថ្មជែលថ្មជែលនឹងគឺជ្រុងហើយមានថ្មប្រភេទដែលកាន់តែថោកទៅទៀតដែលគេលក់កាន់តែតម្លៃកាន់តែទាបមែនទែនទៅទៀតដូចខ្ញុំបរិຫານកន្លងមក800វ៉ាត់500វ៉ាត់ដែលគេលក់ហ្នឹងគឺប្រភេទថ្មសប៉ែតថ្មហ្នឹងគឺសំប៉ែតដូចថ្មទូរស័ព្ទអញ្ចឹងបាទថ្មហ្នឹងភាគច្រើនក្នុងចំណោម10អំពូលគឺមាន7ទៅ8អំពូលហើយគឺខូចទាំងថ្មីហើយសម្រាប់គុណភាពពន្លឺដែលបញ្ចេញមកក៏អត់សូវភ្លឺបានខ្លាំងដែរដោយសារតែថ្មវាតូចចឹងហើយគាត់ដាក់ឈីបដែលមានពន្លឺដែលបញ្ចេញធម្មពលតូចដែរអញ្ចឹងគាត់ភ្លឺបានមួយយប់ដែរប៉ុន្តែនៅពេលដែលយើងយកអំពូលពីរហ្នឹងមកធៀបដាក់ក្បែរគ្នាទើបយើងឃើញភាពខុសគ្នានៃពន្លឺទាំងអស់នៃពន្លឺរបស់អំពូលហ្នឹងអញ្ចឹងពុកម៉ែបងប្អូនបើចង់បានអំពូលល្អពុកម៉ែបងប្អូនកុំសាញតម្លៃខុសគ្នាបន្តិចបន្តួច1ដុល្លារ2ដុល្លារឬក៏ខ្លាំងណាស់5ដុល្លារពុកម៉ែបងប្អូនគួរតែបើកចិត្តពិភាក្សាសួរនាំជាមួយអ្នកលក់ឲ្យបានច្បាស់លាស់ទៅពុកម៉ែបងប្អូនទិញពូទៅអត់ខុសចិត្ត
យើងសុកចិត្តឲ្យវាខុសលុយក៏ប៉ុន្តែកុំឲ្យខុសចិត្តខ្ញុំមានការបកស្រាយជូនពុកម៉ែបងប្អូនតែប៉ុណ្្នឹងទេអញ្ចឹងសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe លើ Channel YouTube ចុច Like ដាក់រូបបណ្ដឹងឬក៏ចុច Follow នៅលើ Page TikTok របស់ខ្ញុំម្នាក់មួយផងសូមអរគុណសូមជម្រាបលា